ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន Oppo A31 មួយគ្រឿងវាមានបញ្ហាជាប់ Google account ពុកម៉ែបងប្អូនតោះឥឡូវយើងទៅមើលអំពីរបៀបដោះទាំងអស់គ្នាមុននឹងចូលទស្សនាអំពីរបៀបដោះសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ចូលទៅរក website ដើម្បីចូលទៅក្នុង setting គឺងាយស្រួលទេពុកម៉ែបងប្អូនគ្រាន់តែចុចទៅតាមវីដេអូហ្នឹងមកនេះពុកម៉ែបងប្អូននេះយើងប៉ុណ្ណេះយើងចូលបានដល់ជ្រុំហើយបន្ទាប់មកគឺយើងវាយ website ដែលដូចទៅក្នុងវីដេអូហ្នឹងពុកម៉ែបងប្អូនយើងវាយ website យើងហើយវាចាញ់បែបនេះពុកម៉ែបងប្អូនណាពេលដែលយើងវាយ website ហើយគឺវាចាញ់បែបនេះណានេះរងចាំតិចសិនទៅអ៊ីនធឺណិតអត់សូវដើរណាឥឡូវយើងវាយម្ដងទៀតមិញប្រហែលជាអាចខុសណាពុកម៉ែបងប្អូនយើងវាយម្ដងទៀតមកសម្រាប់លេង website គឺខ្ញុំដាក់លើវីដេអូហ្នឹងពុកម៉ែបងប្អូនដើម្បីឲ្យងាយស្រួលមើលណានេះពុកម៉ែបងប្អូននេះគឺចាញ់ចេះឥឡូវយើងចូលក្នុង setting ណាយើងចូលនេះគឺយើងចូលដើម្បីមើល version វាទេណាពុកម៉ែបងប្អូនយើងចូលដើម្បីមើល version តើទូរស័ព្ទហ្នឹងមាន version ប្រហែលណាឥឡូវយើងឃើញ version ណាយើងទូរស័ព្ទហ្នឹង version 9នេះណាឥឡូវយើងសាកចូលលេងតាមនេះមើលវាចូលបានអត់ទេពុកម៉ែបងប្អូនណាឥឡូវយើងចូលទៅកន្លែង website មិញណាសម្រាប់ version 9គឺវាមាននេះពុកម៉ែបងប្អូននេះណាយើងត្រូវធ្វើការ download មួយមកហ្នឹងហើយពុកម៉ែបងប្អូនពេលដែលយើងធ្វើការ download វារួចរាល់ហើយណាឥឡូវយើង download អាហ្នឹងសិនមកនេះគឺវាបានហើយយើងធ្វើការ install ពុកម៉ែបងប្អូនយើងធ្វើការ install វាសិនណានេះឥឡូវរងចាំតិចសិនដែរវាកំពុងតែធ្វើការ install រួចហើយពុកម៉ែបងប្អូនបន្ទាប់មកគឺយើង down អានេះមួយទៀតពុកម៉ែបងប្អូននេះ IRP bypass ណាយើងធ្វើការ down អាហ្នឹងមួយទៀតមកណាមួយផ្លែតនេះឥឡូវយើង install វាពេលដែលយើង install វារួចហើយពុកម៉ែបងប្អូននេះយើងយក open នេះមកពុកម៉ែបងប្អូនយើង open វាហើយយើងយកកន្លែងនេះយើងយកកន្លែងហ្នឹងហើយយើងយកកន្លែងនេះហើយយើងយកអូខេណាហើយបន្ទាប់មកគឺយើងវាយGoogle account Gmail ពុកម៉ែបងប្អូនណាយើងមានកណនីមួយយើងវាយចូលមកណាយើងវាយចូលយើងបើសិនជាយើងអត់មានស្រាប់យើងធ្វើតាមយើងធ្វើថ្មីក្នុងហ្នឹងក៏បានដែរតែនេះគឺខ្ញុំមានស្រាប់ហើយគឺខ្ញុំដាក់កណនីដែលខ្ញុំមានស្រាប់ហ្នឹងពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនអត់មានស្រាប់ពុកម៉ែបងប្អូនអាចធ្វើថ្មីតាមនឹងបានណាហ្នឹងហើយពុកម៉ែបងប្អូនពេលដែលវាចាញ់អញ្ចឹងហើយយើងធ្វើការ back វាថយក្រោយសិនមកយើង back វាអស់ណាហើយយើងធ្វើការ nick ណាយើងធ្វើការ nick ទៀតមកតើ Google account តើវានៅជាប់ឬមួយក៏អត់ណាមកឥឡូវយើងធ្វើការ nick វាបន្តទៅមុខទៀត nick ទៀតនេះពុកម៉ែបងប្អូនអញ្ចឹងយើងចុច nick កន្លែងហ្នឹងមកគឺកន្លែងហ្នឹងវាដូចជាតំណាងឲ្យដាច់ Google account អញ្ចឹងបើសិនជាវាស្គាល់អញ្ចឹងណាមកឥឡូវយើងចុចទៀតមកចុចបន្តទៅមុខទៀតមកយើងធ្វើការរងចាំសិនអាកន្លែងនេះយើង skip ក៏បានយើងចុចអាហ្នឹងក៏បានដែរតែបើ skip ទៅល្អជាងពុកម៉ែបងប្អូនអាកន្លែងមិញណាយើងធ្វើការ skip វាទៅល្អជាងណានេះយើងយកអាហ្នឹងមកបន្ទាប់មកយើងធ្វើការរងចាំតិចសិន skip ពុកម៉ែបងប្អូន skip ទៀតយើងធ្វើការម្លងវាមកអត់អីទេយើងមិនចាំបាច់ត្រូវធ្វើអីទេកន្លែងហ្នឹងនេះចានេះទៀតមកនេះពុកម៉ែបងប្អូនអញ្ចឹងការដោះ Google account យើងគឺបានសម្រេច 100% ហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា